ុទ្ធបូជាមហាតេជោការបូជាព្រះពុទ្ធនាំមកនៅដូចជាច្រើនធម្មបុជជាមហាបញ្ញោការបូជាព្រះធម៌នាំមកនៅបញ្ញាច្រើនសង្ឃបូជាមហាធនង្គការបូជាព្រះសង្ឃនាំមកនៅត្រាប់ច្រើនពុទ្ធំសរណង្គឆាមិអមេនសរណង្គឆាមិសង្ឃំសរណង្គឆាមិខ្ញុំបកណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងគ្រឹះលឹកទុតិយមព្រះពុទ្ធំសរណង្គឆាមិទុតិយមព្រះធម្មំសរណង្គឆាមិទុតិយមព្រះសង្ឃំសរណង្គឆាមិខ្ញុំបកណាសូមដល់នៅព្រះធម៌ជាទីពឹងគ្រឹះលឹកស្មារតីជីវិតជាគម្រប់ពីដើមផងតតិយមព្រះពុទ្ធំសរណង្គឆាមិតតិយមព្រះធម្មំសរណង្គឆាមិតតិយមព្រះសង្ឃំសរណង្គឆាមិខ្ញុំបកណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីលឹកជាគម្រប់3ដើមផងណតិសន្តិបរិញ្ញសុខគំមានសេចក្តីសុខតតិណាស្មារតីសេចក្តីស្ងប់ណា